បាទសួស្តីបងប្អូនទាំងអស់គ្នាជាទីគ្រប់ស្លាញ់រាប់អានថ្ងៃនេះខ្ញុំបាទបសុពេតគិតខេងគឺកំពុងតែស្ថិតនៅរោងចក្រផលិតកាក់ដំឡូងមីស្ងួតបាទដែលហាលហើយគឺប្រមូលទុកនៅក្នុងឃ្លាំងតែម្ដងបាទមានចំនួនរាប់សិបតោនបាទក្នុងឃ្លាំងធំមែនទេបាទដែលបងប្អូនតែងតែសួរថាតើកាក់ដំឡូងមីមានលក់នៅទីណាថ្ងៃនេះគឺខ្ញុំមកបង្ហាញបងប្អូនមកដល់កន្លែងតែម្ដងបាទដែលបងប្អូនតែងតែទិញយកទៅផ្សំជាចំណីគោជ្រូកមាន់ទាកបីខ្លួនឯងណាបាទកាក់ដំឡូងមីនៅថ្ងៃនេះគឺស្រស់ស្រស់ល្អមែនទែនបាទមានចំនួនរាប់តោននេះបើបងប្អូនមិនជឿខ្ញុំចាប់ឲ្យមើលបាទសិតសឹងជាកាក់ដំឡូងមីដែលស្ងួតល្អបាទហើយមានគុណភាពខ្ពស់គឺអត់មានអាអ៊ីនសិកគេហៅថាសត្វល្អិតឬខ្មោតអីផ្សេងផ្សេងតិចគឺដោយសារកាក់ដំឡូងមីយើងហ្នឹងគឺថ្មីបាទសំបីតែជនជាតិថៃដែលផលិតចំណីសត្វក៏មកយកនៅទីនេះដែរបាទមកយកដល់កន្លែងរោងចក្រផលិតចំណីរបស់យើងដល់កម្ពុជាអញ្ចឹងបើបងប្អូនទាំងអស់គ្នាចង់បានគឺបងប្អូនអាចតាក់ទងតាមរយៈខ្ញុំបាន0883344899 និង 0969609599. បាទដើម្បីទទួលបានកាក់ដំឡូងមីរាប់សិបតោនយកទៅផលិតជាចំណីសត្វដល់តលបាទដែលបងប្អូនតែងតែមិនដឹងតរទិញនៅណាហើយរោងចក្រណាដែលគេមានបាទថ្ងៃនេះគឺបង្ហាញបងប្អូនថាមិនខ្វះទេគឺរាប់សិបតោនបាទនេះគឺមានកម្ពស់រហូតទៅដល់4-5ម៉ែត្រហើយ